ណែខ្មោចនាងក្លត់នាងខ្ទើយរត់ក្តាមនឹងវាកត់ស្អីវាបានយំបោកខ្លួនចឹងយើងក៏មិនដឹងដែរអញ្ចឹងនាងអញទៅស៊ូវាសាក់មើលណែនាងខ្ទើយរត់ក្តាមមកយំអីមកផ្ទះគឺយើងរួមក្លត់ត្រីហ្នឹងណាណែយើងឲ្យចែកមួយឡើងទៅលើផ្ទះបាត់រមើហើយអរគុណហើយខ្មោចញ៉ាំក្លោតណែនឹងក្លោតចែកនេះធ្វើម៉េចបានបាត់រមើក្លោតទឹកត្រីនឹងអញដឹងមកពីណាយើងមានបាត់ប្រសោតខ្លះខ្លះណាម៉ែខ្មោចនឹងក្លោតធ្វើម៉េចបានដល់រមូនាងអញធ្វើម៉េចធ្វើទៅលើទៅវិញគ្មានបាត់ប្រសោដោយខ្មោចនឹងក្លោតសោះចាញ់យើងដាច់តោះយើងទៅវិញអូយធ្វើម៉េចអញ្ចឹងខ្មោចនឹងក្លោតមានបាត់រមួយផងអូយអានេះមិនបាត់រមួយទេទល់តែអានោះបងប្រសាទបងអឺវ៉ាន់ទីនទៅណាហ្នឹងអ្នកត្រូវរមួយកស្រីចំកូនកាត់អពើចងាយអារម្មណ៍នេះអូយសក់ញ៉ាំងខ្ញុំឈ្មោះឡង់សេពេលណាតំណេចូលចិត្តកះលេងកាសតែកាសមកត្រមឹកកំភ្លែងឯលោកខ្ញុំរៀនឈប់ហើយបងប្អូនខ្ញុំឈ្មោះណែនក្តាន់ខ្ញុំតែងបានស្រានរកប្តីមានធំទូទូមិនចង់បានចង់បានតែប៉ិនភ្នំឯលេងគឺខ្ញុំបានតែប៉ិនឯងខ្ញុំឈ្មោះក្វាតចិត្តធ្វើអាផុសស៊ីពេលយប់ហើយលេងក្វាតងាយធ្វើអាពីពេលណាខ្ញុំច្រឡំហ្នឹងណារូបពាក្យជួនអាចឃើញចិត្តដាក់តើបានហើយនឹងខ្ទើរឹងក្តាមចាំនៅណាហែងតោះតោះតាកប្រុសក៏មិនបានតាកស្អីក៏មិនបានហើយនាង៣នាក់នោះប៉ុណ្ណាទេបានមកនាងឡោកសេមហិច្ចាងារនឹងក្តានក៏មកដេតចានាងក៏វ៉ាក៏មកដេតចានាងខ្ទើរឹងក្តាមមានក្រភ្នែកចេះបើកមើលអូយនាង៣នាក់កំអល់ខាងយើងមកវិញយើងរមត់ត្រង់នេះបន្តិចត្រង់នោះបន្តិចតែយើងអេបបាត់ផ្នែកផ្លេចឃើញពួកនឹងឯងមកមកពួកនឹងឯងមកអង្គុយត្រង់នេះមកនាងរត់ក្តាមម៉ែអូននាងណាតាណាអស់ហើយម៉ែអឺរបស់យើងគាត់ទៅសហរដ្ឋអាមេរិកអស់ហើយគាត់ទៅទិញប្តីមាសធំធំអូយយើងអូយយើងគ្មានសំណាងដូចនឹងឯងសោះណា
នាងកឡោតមើលនាងតើយរុនក្ដាមនោះណាវាមានមិត្តភក្តិថ្មីវាផ្លិចយើងអស់ហើយខ្លាចជាមួយនាងកឡោតផងឯងនាងតើយរុនក្ដាមផ្លិចយើងហ៎ចាំមើលបន្តិចទៀតពួកនាងឯងយើងណាគ្មានសំណាងទេនាងរុនក្ដាមអើយបងគ្មានអត់តោះអុយយំតោថ្មីកាចាស់បងបើយូម៉ូតូនេះជីបអុយចាន់រួយយូស្បជើងវិញហូនៅខូលីអូមួយទៀតអូណូមកសាមកណាគេចេះអត់លឺមកលឺគឺយើងអីញ៉ាំជីបអោយពួកគេលួចណាអូយព្រីអើយបេកាអស់ហើយណែនាងជីបអោយឯងមកពីលួចអីណាហ្នឹងយើងលួចលីអូបានមួយហើយស្បែកជើងចាស់ចាស់ទៀតបន្ទីននាងជីបអោយវាលួចលីអូទៅធ្វើអីណោះអូយខ្ញុំនឹងទេតោះកុំខ្វះលីអូនេះយើងទុកទៅលាងមុខអោយបាត់មុនស្បែកជើងកាចាស់នេះយើងដុតភ្លើងប៉ុន្តែក៏ល្ងងដែរអូយអ្នកក្លោតអើយនឹងសំពងយើងណាពួកនឹងឯងក៏យើងស្រឡាញ់ពួកនឹង3នាក់នេះក៏យើងស្រឡាញ់ដែរមិនក៏នឹងឯងចោទថាយើងក្បត់នឹងឯងយើងមិនក្បត់ទៅវើយហើយនាងរុនក្តាមឯងនៅសុកសុកមិនបានទ្រាំអានមិត្តភក្តិខ្មោចចុះបើយើងមកដូចខ្មោចយើងក៏រាប់អានមិត្តភក្តិខ្មោចទៅណែណែណែនាងរុនក្តាមណានិយាយណាសំហេតសំផលអ្វីមកដូចខ្មោចទៅនាងរុនក្តាមមិនងាយក្បត់យើងតើមានមិត្តភក្តិថ្មីអញ្ចឹងអត់ទេនាងនាងឯងក៏យើងស្រឡាញ់នាងបីអ្នកនេះយើងស្រឡាញ់មិត្តភក្តិទាំងអស់គ្នាទេអូយតិចងប់មិត្តភក្តិរុនក្តាមយើងចោលទៅបើវាងប់ល្អបានខ្មោច3នាក់តែឥឡូវនេះទៅជួយវាសិនទៅអូយក្តៅណោះបើថាបានឆាត់បាំងនឹងទៅល្អយ៉ាងណាទេអូយឆាតកបហើយនាងរុនក្តាមមិនងាប់ទេនាងរុនក្តាមមកងាប់មានសំពងឯណាអូយស្អីមកទឿនយើងចាក់អូយស្អីក៏តឹងម្លេះវ៉ៃអូយអូយបែកក្លោទឹកត្រីយើងអស់ហើយបានទីណៃអស់កែហើយនាងជីបអូចថ្ងៃណាក្លូចថ្ងៃណាក្លូចសំបីតែខ្មោចលួចមើលលេងផងអាណាចង់លួចអ້ອຍឯងដើរទូលួចលួចរហូត